ណាអូខេអមយើងមើល slide បន្តទៀតClassful IP address range in one network គឺថា range in one network ឬក៏ block ពេលខ្លះយើងឃើញពាក្យថា block ពេលខ្លះយើងឃើញពាក្យថា network មួយ network គឺស្មើនឹងមួយ block ដូចគ្នាណាដូចគ្នាអូខេយើងមើល class A address មួយ block ឬក៏ហៅថាមួយ networkគឺមានន័យថា IP address class A គឺសរសេរលេខ0.0.0.0រហូតដល់ខ្ទង់ទី1ដដែល 0.255.255.255 មួយ network ហេតុអីបានយើងនិយាយថាអានឹងជាមួយ network បកមក slide ខាងដើមវិញគេថា class A មាន network ចំនួន1ខ្ទង់ class B មាន network ចំនួន2ខ្ទង់ class C មាន network ចំនួន3ខ្ទង់អញ្ចឹងបើសិនជាវាជា class A ខ្ទង់ទី1សម្រាប់ IP address កណៈខ្ទង់ទី1លេខដូចគ្នាចាប់ពីលេខនេះដល់លេខនេះបើយើងឃើញខ្ទង់ទី1លេខដូចគ្នាវាស្ថិតនៅក្នុង groupនៃ network តែមួយណាវាស្ថិតនៅក្នុង group នៃ network ដូចគ្នាអានេះក៏អញ្ចឹងដែរខ្ទង់ទី1លេខ1ខ្ទង់ទី1លេខ1រហូតដល់ខ្ទង់ទី1 127ខ្ទង់ទី1 127ខ្ទង់ទី2ខ្ទង់ទី3និងខ្ទង់ទី4ចាប់ពីលេខ0ដល់255សរុបទាំងអស់មួយ network នៃ class A មានរហូតដល់16លាន IP address ណាហើយសម្រាប់ IP address class A មានចំនួន128 blocks ឬក៏128 networks ក្នុងមួយ network មួយ network មាន16លាន address អូខេសម្រាប់ class Bclass B គេថា network ID មានចំនួន2ខ្ទង់ខ្ទង់ទី1និងខ្ទង់ទី2ដាច់ខាតទៅតែដូចគ្នាបាទនេះ 128.0 អានេះក៏ 128.0 ដែរសម្រាប់ខ្ទង់ទី3និងទី4វាចាប់ពីលេខ0ដល់255 0ដល់255អញ្ចឹងអា2នេះត្រូវដូចគ្នាវាคล้ายទៅជា block តែមួយឬក៏ network តែមួយโอเค IP class B មានចំនួន 16384 blocks ក្នុង1 blocks 1 blocks 1 block មាន 60,000 IP address โอเคយើងមើល class C class C មានចំនួន3 octets សម្រាប់ network អញ្ចឹងមានន័យថា3ខ្ទង់ដូចគ្នាវាคล้ายទៅជា block តែមួយ3ខ្ទង់ដូចគ្នាវាคล้ายទៅជា block តែមួយអញ្ចឹងខ្ទង់ទី4គឺមាន range ចាប់ពីលេខ0ដល់255នេះជា range in one network សម្រាប់ class C ណាបានន័យថាក្នុងមួយ network របស់យើងក្នុងមួយ office របស់យើងឬក៏ក្នុងក្រុមហ៊ុនរបស់យើងយើងប្រើ192.0.0
1.192.192.2.192.3.192.4.1.1.5.1 រហូតដល់ .255 Okay មិនថាក្នុង office យើងឬក៏ក្នុងក្រុមហ៊ុនរបស់យើងយើងប្រើ IP address លេខហ្នឹងបានន័យថាវាជា network តែមួយ Okay សម្រាប់ class C មាន2លាន networks ក្នុងមួយ network មាន256 address Okay not so many organizations are so small to use class C បើសិនមកយើងប្រើ class C address សម្រាប់ក្រុមហ៊ុនរបស់យើងវាមិនជា IP លេខហ្នឹងវាមិនជាច្រើនប៉ុន្មានទេពីព្រោះ IP class C total IP វាមាន256លេខខ្លះ B មាន60000ខ្លះ A មាន16លានវាច្រើនណាស់ប្រើ class C អូខេយើងអាចប្រើបានអូខេជំនីគឺជា IP address class full ហើយ rank របស់វាក្នុងមួយ network មួយ network វាមានប្រមាណ IP ពីលេខណាដល់លេខណាអញ្ចឹងទៅអញ្ចឹងមួយ network មួយ network មួយ network ហ្នឹងគឺដាច់ដោយឡែកពីគ្នា network នេះនិង network នេះมันអាចតំណាក់តំណងជាមួយគ្នាបានទេបើសិនជាចង់តំណាក់តំណងជាមួយគ្នាតើតើមាន routing protocol Okay office ដែលប្រើលេខ 192.0.0.0 នេះมันអាចតកតងជាមួយនឹង office ដែលប្រើលេខ 192.0.0.1 នេះបានទេ Okay បន្តមកទៀតជា example មួយ network របស់យើងយើងប្រើលេខ address របស់ class A អញ្ចឹងនេះជា switch នេះជា computer យើងអាចប្រើ 73.0.0.0/8 Okay /8មានន័យថាវាជា subnet mask ជិះខ្ញុំនឹងពន្យល់ subnet mask នេះនៅ slide បន្តទៀតយើងនឹងមានយើងមើលថា73ខ្ទង់ទី1គឺដាច់ខាតត្រូវតែមាន73 group computer ទាំងអស់ Okay ចំណែកឯខ្ទង់ទី2ខ្ទង់ទី3និងខ្ទង់ទី4អាចប្រែប្រួលអត់បញ្ហាពីព្រោះឲ្យតែមានខ្ទង់ទី1លេខ73ដូចគ្នាទៅគឺ Okay វាជា network តែមួយចំពោះ subnet mask គឺយើងនឹងមើលនៅ slide បន្តទៀតអូខេអញ្ចឹងនេះជា block មួយក្នុងចំណោម block ជាច្រើនដែលយើងអាចយកមកប្រើប្រាស់នៅក្នុង network របស់យើងបានសម្រាប់ class A class B ក៏ដូចគ្នាយើងយក IP មួយណាក្នុងចំណោម block ជាច្រើនយកមកប្រើប្រាស់ក្នុង network របស់យើងក៏បាន class C ក៏ដូចគ្នាណា class C ក៏ដូចគ្នាបានន័យថាក្នុង block ហ្នឹងយើងប្រើចាប់ពីលេខ 120.11.0 ដល់255នេះជា block របស់វាអញ្ចឹងអ្វីដែលយើងប្រើគឺលេខ1 2 3 4 5 6 7 8 45រហូតដល់254អញ្ចឹងបានថាយើងប្រើពីលេខ1រហូតដល់254ឃើញ3ខ្ទង់នេះដូចគ្នាទាំងអស់ខុសតែខ្ទង់ទី4ទេខ្ទង់ទី4ត្រូវតែប្រែប្រួលអូខេ subnet mask ណាស្អីទៅជា subnet mask subnet mask គឺជាអ្នកបែងចែក IP address របស់យើងឲ្យដាច់ដោយឡែកពីគ្នាថាមួយណាជា network
Mùi là chỉ hos. Ok. Bỏ mà rụp hàng đào mình đọt đáy lắm. Này. Sắp nét má cứ việc bàn trái thà. Phần này là chỉ hos. Phần này là chỉ network. Ok. Đôi xa sắp nét má này hỏi. Từ việc bàn trái. Network nâng hos bàn. Dương tự lập từ slide dương mình. Chất sắp nét mà cứ chia lệch mũi để ai mình chia ẩm bì class robot IP address nâng ai mình chia ẩm bì network nâng host. Ok. Subnet mà cứ dùng ai sẽ xây chia binary number rưu có chia sẽ chia decimal number. Ok. Nếu cứ chia default subnet mà robot là A, B, nâng C. Dùng ọt riêng ẩm bì là D, nâng E thế. Vì bố class D, nâng E vì chia multicast address dùng ọt bà thế. Dùng mơ default subnet mà robot là A, B nâng C. Khang đa một mảnh mảnh dương khơi tha khla C kỳ sở xây slash mà phải uốn khla B slash đập bầm mối khla A slash bầm bầy. Hát ấy bạn chỉ kỳ sở xây slash bầm bầy slash đập bầm mối slash mà phải uốn. Ok. Dương mơ mơ cái này này. Bất sân bà dương sở xây chia binary number lệch mối tông tì mối miền phẩm bảy bit tiếng ọc. Nít, tại sao? Là ấy miền network tái mùi cực tùng. Trong mùi cực tùng ní miền phẩm bảy bit. Cả na network nơi cực lại ná. Dương trời đã lệnh mùi nơi cực lại nụ. Xâm lập sạp nét mà. Ok. Đôi sao? Là ấy default sạp nét mà. Miền network tại một tông đồng bộ nghỉ. Trong miền này thà dương trở đạt lệnh mùi trong nguồn phòng bấy bít xâm lạp tông tì mùi. Rồi ai tông tì pi tì bay nâng tì muốn dương đạt ai viên tới chỉ lệnh sâu tông ngọt. Nú viên nâng khai cho chi hos bít trong nguồn mà phải buồn bít. Vì bố tam default sắp nét mạng để cái bằng cách máu cứ khá ấy network miền tái mới khá tổng khá B network P khá tổng khá C network bay khá tổng chân network bay khá tổng dân dân thân viên tài chỉ lệnh mũi trong nguồn bay khá tổng khá B network P khá tổng dân thân viên tài chỉ lệnh mũi trong nguồn P khá tổng sau bằng mán lệnh sâu chân bà dân convert viên tài chuyện binary tới chia decimal number mình. Ba lệnh mùi tặng hot cứ bột tới cứ smart nó pi rồi hà spam. Ba sound bột tới cứ smart nó sound chứ mình là pi rồi hà spam chật sound. Class A default subnet mask robot class A cứ pi rồi hà spam chật sound. Default subnet mask robot class B pi rồi hà spam chật sound.
នេះជា default subnet mask របស់ class B ចំណែកឯរបស់ class C វិញគឺ network របស់វាមានរហូតដល់3ខ្ទង់បងជា binary number ទៅគឺលេខ1លេខ1លេខ1ចំនួន3ខ្ទង់គឺយើង convert ទៅជា decimal វិញគឺ 255.255.255.0 ជាងការសរសេរ default subnet mask សម្រាប់ IP class A B C គឺគេសរសេរបែបហ្នឹងបើសរសេរជា binary number គឺសរសេរបែបនេះបើសរសេរជា decimal សរសេរបែបនេះអូខេដល់ពេល slash គឺយោងទៅលើចំនួន bit នៃលេខ1 slash 8ដែលគេសរសេរ slash 8មិញហ្នឹងគឺបានមកពីលេខ1 8នេះ8 bit class B លេខ1នេះ16 bit class C នេះលេខ1នេះ24 bit ដែលយើងឃើញគេសរសេរ24នេះសម្រាប់ class C អូខេគឺបានមកពីអញ្ចឹងអូខេយើងមើល slide បន្តទៀតណូតើ IP address ដែលខ្ញុំសរសេរនៅក្នុងកុំព្យូទ័ររបស់ខ្ញុំនេះវាជា IP address class អ្វីណាតើវាជា class C address មែនទេបាទវាជា IP address class C ពីព្រោះយើងឃើញថាខ្ទង់ទី1គឺ192ណាខ្ទង់ទី1 192អញ្ចឹងវាជា IP address class C ហើយអូខេឃើញសញ្ញាព្រួញគាត់ថាតើ gateway គឺជាអ្វីណា what is a gateway IP address នេះគឺជា default gateway IP address ហើយនឹងស្អីគេទៅជា NAT NAT ពាក្យពេញរបស់វាគឺ network address translation នៅចាំខាង slide ខាងដើមមិញយើងឃើញថា IP address version 4ចែកចេញជា2ផ្នែក public IP និង private IP ខ្ញុំនិយាយថា public IP address យើងអាច connect ទៅកាន់ internet បានចំណែកឯ private IP address มันអាច connect ទៅកាន់ internet បានទេប៉ុន្តែហេតុអីបានជា computer របស់យើងដែលប្រើប្រាស់តែ private IP address នឹងដូចជា192.8.5.100 នេះជា private IP address តើប៉ុន្តែអាច link ទៅកាន់ internet បានមូលហេតុអីគឺដោយសារមាន function មួយនៅក្នុង router TP-Link ដែលយើងប្រើប្រាស់សពថ្ងៃនេះណាយើងនិយាយថា router TP-Link ធម្មតាហ្នឹងក៏វាមាន function មួយឈ្មោះថា NAT NAT នេះគឺជា Network Address Translation អញ្ចឹង NAT នឹងវាធ្វើការ translate IP private address ទៅជា public IP address ឬហើយរុញទិន្នន័យរបស់យើងដែលយើង request ទៅកាន់ internet នោះបញ្ជូនតាមរយៈ public IP address ដែល NAT វាធ្វើការtranslate ទៅជា public នឹងរុញទៅកាន់ internet បានប្រសិនបើគ្មាន NAT ទេយើងត្រូវការ public IP address ម្នាក់មួយដើម្បី access ទៅកាន់ internet
Okay. នេះជាហេតុផលដែលយើងអាចប្រើប្រាស់ private IP address ហើយអាច connect ទៅកាន់ internet បានចុះស្អីទៅ gateway default gateway គឺជា gateway មួយដែលយើងអាច access ទៅកាន់ internet ជាច្រកចេញមួយដែលយើងអាច link ទៅកាន់ network ដទៃទៀត network ដទៃទៀតនឹងអាចជា network ផ្សេងពី network របស់យើងឬក៏សំដៅទៅលើ internet អញ្ចឹងដើម្បីអាចចេញទៅកាន់ internet បានដាច់ខាតត្រូវតែមាន gateway ប្រសិនបើយើងចង់ទំនាក់ទំនងតែនៅក្នុង LAN របស់យើងយើងមិនចាំបាច់ត្រូវការ gateway នោះទេប៉ុន្តែប្រសិនបើយើងចង់ទំនាក់ទំនងជាមួយនឹង internet ឬក៏ចង់ទំនាក់ទំនងជាមួយនឹង network ដទៃទៀតដាច់ខាតត្រូវតែមាន gateway ព្រោះបីដូចជាយើងស្ថិតនៅក្នុងបន្ទប់មួយប្រសិនបើយើងមិនចង់ចេញពីបន្ទប់ទេយើងមិនចាំបាច់ចេញតាមទ្វារទេយើងមិនចាំបាច់ត្រូវការទ្វារទេប៉ុន្តែបើយើងចង់ចេញទៅក្រៅទៅបន្ទប់ផ្សេងទៀតឆ្លងចុះឆ្លងឡើងទៅបន្ទប់ផ្សេងទៀតយើងត្រូវការទ្វារមួយចុះទ្វារហ្នឹងគឺជា gateway មួយដែលយើងអាចចេញទៅក្រៅហ្នឹងឯងអញ្ចឹង NAT គឺជា function មួយនៅក្នុង router ដែលយើងអាច translate ពីដែលយើងអាច connect ទៅកាន់ internet បានដោយប្រើប្រាស់ private IP address ពីព្រោះវាធ្វើការ translate ពី private មក public និងពី public មក private វិញ Okay យើងចប់ត្រឹមនេះហើយអរគុណសម្រាប់ទស្សនាវីដេអូបង្រៀនហើយសូមស្វែងរកវីដេអូរបស់ខ្ញុំនៅក្នុង skyva.info ហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតសូមអរគុណ